្បាប់ទៅទៀតយកមកគ្រប់គ្រងរដ្ឋច្បាប់នឹងសិលធម៌មានហើយសិលធម៌សម្រាប់តែមនុស្សដែលមានសិទ្ធិខ្លួនខ្លួនព្រោះខ្ញុំមិនយករបស់គេទេព្រោះខ្ញុំមិនលោករបស់គេទេព្រោះខ្ញុំមិនធ្វើស្អីខុសពីសិលធម៌ទេឲ្យតែមេរបស់ខ្លួនឯងខ្ញុំអត់យកទេប៉ុន្តែមនុស្សខ្លះរៀនសិលធម៌មិនសូវចូលគេដាក់ច្បាប់ប្រខាំងណាអាមកតវិញយករបស់គេបានទេណាតែគេរកឃើញពោះថាតែយករបស់គេគេឡើងតឡាការគេចាប់ចោលគេអីដាក់ពីនេះដាក់ទុកដាក់ច្បាស់យ៉ាងហ្នឹងនឹងគេទៅជាការចាប់បង្ខំមនុស្សនឹងតែមិនគោរពសិលធម៌ហើយដល់ពេលឡើងអាចត្រឡប់មកវិញបញ្ហាយើងទៅអស់គ្នាក្នុងសង្គមនឹងវិបត្តិពីនឹងទីមួយវិបត្តិសិលធម៌ដល់អស់សិលធម៌នឹងខ្លួនឯងកាប់ចាក់គ្នាញ៉ាំញ៉ៃរងាយយកចិត្តទៅខូនទៅនោះក៏ឃើញ Facebook បោះអស់ទៀតកាប់ចាក់ផ្លន់អារបអាអីនឹងនៅសិលធម៌សុខយើងនឹងទៀតវាលាក់ចប់ច្រើនផងហើយច្បាប់ទៀតសោតយើងអូនមិននឹងទៅពីដើមដល់ចប់ជាមានសុខអូនព្រោះមកគឺបំមានហើយនេះហើយប្រអត់ប្រមអនុវត្តទេជាចុះជាចុះទៅអានឹងវិបត្តិច្បាប់ដែរច្រើនផងដល់វិបត្តិច្បាប់ដែរយើងវិបត្តិច្បាប់នឹងគុតិរោធម្មៃគុតិរោធម្មសំភារៈឡានម៉ូតូអាភិភិភិគូយើងគេបង្កើតមកដើម្បីឲ្យទឹកព័ន្ធទៅបើតែពេលរបៀបយើងបានទីមួយបေါ်ទៅអាកាសមានន័យថាវាបំបត្តិអីមួយអញ្ចឹងច្បាប់នឹងក៏យ៉ាងដែរតាមនឹងយ៉ាងដែរពេលណាបង្កើតច្បាប់មកហើយប្រើអាកាសយើងទៅដឹកមិនមានឬតែបាត់នឹងគឺប្រើអាកាសកាលនេះចាណាចាណាវាអាចនឹងខ្វះកលាកលៃណាមួយដល់តែនឹងចិត្តយកអនុចូលទៅវិញទៅឬក៏ថាវាសមុខស្មាយទៀតអាកាសគឺសារថ្មីសម្រាប់ពលបញ្ហាច្បាប់ទៅតែអញ្ចឹងអត្មាសូមអត្មាទៅតាមជាក់ផ្ដាយដែរការពីធម្មជាតិឬក៏ការពីទឹកក្រៃទឹកអីហ្នឹងក៏ធ្វើតាមជាក់ស្ដែងទី1យើងនិយាយគ្នាតាមព័ត៌អត្មាអត់ទៅយកអស់យូរខ្ញុំសូមបញ្ជាក់បងអត្មាណាកណាយើងបើយើងក្រាបពីណាតែកណាអាចរាតោយូរមកយកបងយូរនេះនេះបងបើដល់ទៅលៀបយូរមកក៏មកយកបងអត្មាមកទៅយកបងយូរនេះយកបងអត់យកបងខ្លួនឯងមកនេះស៊ីអញ្ញាតឆៃសេរីអត់លឿនតែទៅម៉េចកណ្ដាលបើយើងឯងយកបងអត្មាមកទៅប្រដឹងណាចាំត្រីចាំទៅណារត់តាប់រងរងរងអោយណាអញ្ចឹងទៅយ៉ាងទៅយ៉ាងបងបងគិតថាបងរត់តាប់រងរងតាប់នឹងមានអត្តពលតាប់ល្អសម្រាប់គ្រប់គ្រងយើងទាំងអស់នេះឲ្យយើងអនុវត្តស្មារតីគ្នាទៅតាប់នេះពីអរិយលោកយើងតែបងនេះលោកហ្នឹងតែតាមពីដាក់ចរកម្មតែដល់ពេលឲ្យចំពីយកអាទៅទៀតបើយើងយកបងណាពីបើគេថាអីអត់យកគាត់ទៅខ្លួនឯងតោះនេះស៊ីណាបើអញ្ចឹងវាធ្វើជាវាមករយបាក់រយបាក់មើលទៅមើលរយបាក់ក្នុងកណ្ដាលនេះតែខ្ញុំយើងយើងគាត់តអាណាចេណាចាត់តពីពលនៃការទំពាកផ្នែកនៃអាណាចឹងវាវាក្របលើអាទៅខ្ញុំទៅទៅយកបានអញ្ចឹងអត់ពីយើងយកបានច្បាប់នឹងមិនអាចការពារស្មារតីបានតើការពីស្មារតីឬរឿងបាយខ្ញុំអត់បាននិយាយស្មារតីអាពីស្មារតីអីក៏តាមជាក់ស្ដែងដែរទីមួយគឺថាដីរបស់យើងបើថាស្បាប់មិនអាចការពារយើងបានទីមួយយើងនិយាយតាមធម៌ដើម្បីស្ដាប់គ្នាបានធម៌ស្ដាប់អត់បាននិយាយតាមកម្មបើស្បាប់ហើយនៅតែមិនអាចជួយបានស្ដាប់គ្នាបានទៀតនិយាយតាមជាក់ស្ដែងណាពោឧទាហរណ៍ទីហោណាក្រុមហ៊ុនទៅកន្លែងអភិវឌ្ឍកន្លែងយោហើយដល់ពេលហើយបាតីគ្រប់គ្រងអីយើងបើយើងគិតថាឲ្យក្រុមហ៊ុនទាំងអស់អស់តាដីព្រៃដីផ្សៃប៉ុណ្ណឹងខ្វះកន្លែងគ្មានទីបីខ្វះការបង្កអាជីវកម្មរបស់នៅក្នុងភាពជាក់ស្ដែងយើងក៏ធ្វើតាមជាក់ស្ដែងទៅទៅចរចាគ្នាថាយោជាមួយក្រុមហ៊ុនមួយយ៉ាងថាឲ្យជួយដោះគ្នាថាទុកប៉ុណ្ណេះដើម្បីមានទុនទៅថ្មីបានគុំហើយដល់ពេលយោនៅតែបាក់ជួយយើងបាទ
ខ្ញុំទៅការពារទៅដល់ការពារទៅតាមចំនួនថាក្រុមហ៊ុនណាបើអ្នកយកអស់ខ្ញុំវាយើងអស់ដែរយើងត្រូវការមានយើងត្រូវការលើចាវាយហូតត្រូវការប្រខែប្រងាយអីនោះប៉ុន្តែអពុណាបើអ្នកយកអស់លីយើងអត់ត្រូវពីរូបពីរជីវិតដល់ដល់ការយើងរំលងវាពិបាកអានឹងសូមឲ្យគិតមើលទៀតហើយយើងមិនយកត្រៃណាអស់អីយើងសូមសូមទៅពីណាច្បាប់នេះគឺណាច្បាប់បកការរបស់តែការពារសិទ្ធិរបស់យើងរបស់យើងចាប់ពីលើតែពីយើងទឹកនៃទឹកសម្បោយើងប្រវាក់ហើយតាមយើងលោកតាអានឹងយើងចាក់ស្ដាយយើងសុំលូក្រាបវាឲ្យពីបងកអីព្រោះតែបានទៅដល់ដល់យូរសម្រាប់យើងក្រោយទៅ